សួស្តីបងប្អូនអរគ្នាថ្ងៃនេះថ្ងៃទី9ខែ6ខែ7ឆ្នាំ2026បងប្អូនណាថ្ងៃនេះខ្ញុំចុះមកភូមិពី7ឃុំរៀបស្រុកពីរាំងខេត្តព្រៃវែងបងប្អូនមកបង្ហាញផ្ទះបងប្អូនមួយទៀតដែរបងប្អូនណាប្រភេទវីឡាឡាវទឿបាទផ្ទះនេះយើងធ្វើអត់ទាន់ហើយទេបងប្អូនណាយើងនៅនៅឡើយទេបាទយើងធ្វើអត់ទាន់ហើយទេបាទផ្ទះនេះស្រស់ស្អាតណាស់បងប្អូនបាទ ផ្ទះនេះទទឹង5ម៉ែត្រកន្លះបណ្ដោយវា16ម៉ែត្របងប្អូនណាប្រភេទវីឡាឡាវទឿហ្នឹងហើយបងប្អូនមានអាចតាក់ទងមកក្រុមការងារយើងខ្ញុំបានបងប្អូនណាក្រុមការងារយើងមានទទួលសាងកង់25ខេត្តក្រុងយើងបានដាក់កញ្ចក់ដាក់ទ្វារចិត្តរួចរាល់ហើយហើយផ្ទះនេះហើយជា4 10ថ្ងៃកន្លះខែទៀតគឺរួចរាល់100%ហើយបងប្អូនហ្នឹងហើយបាទហើយទ្វារពងដាក់កញ្ចក់ក៏ពងដាក់ដែរឃើញស្អាតយ៉ាងមកយើងថតណាបងប្អូនណាស្អាតណាបងប្អូនហ្នឹងហើយផ្ទះនេះតម្លៃជាង40000បងប្អូនណាបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកបានបងប្អូនបាទណាផ្ទះនេះយើងថតតែប៉ុណ្្នឹងទេបងប្អូនណាដោយសារចាំហើយយើងថតសរុបដោយសារនៅខាងក្នុងអីយើងរៀបចំតិករៀបចំតុបតែងអីអត់ទាន់រួចរាល់អញ្ចឹងណាបងប្អូនបាទហ្នឹងហើយអរគុណច្រើនបងប្អូនជំរាបលា។